Fancy your boy, Cambodia! Kenapa ini sos makan makan kami ti? I can see your boy Cambodia. Kami ti I can see your boy Cambodia. Kita kami ti lumba tak pernah pukul dalam bayi bayi dari tua bom on tu sana hai na. Tua bom lah semnau sos kak ai sebaik di dia cium saya nak kau cuci cumi na voice dan nak semua mendoan kerupuk ya. Ba. Hai sos jadi cium nak kami ti ini kau sebaik sebaik. Ba. Doa cina sebab kami ti sentral nak kau nol terus sampai. Oppo. Oppo F9 saat mau pramiti di Jepun Pimong. มาโดยชนะสำหรับกัมพูเนี่ยวินิจฉัยอย่างพร้อมเนี่ยไงนี่ที่นั่นนะโดยชนะสงสวัสดิ์กรมดอกกัมพูเนี่ยวินิจฉัยเตียงพร้อมรู้โอเคมาชิสุจะไปสู้อะไปบุญสัปดาห์เฮ้ยได้แต่งแต่ไทยมีนวัตมินดอกกระปุกปุ๊กยังมันนักสมานถาบานมาจูบมันนึกมันนึกใส่งานนี้ก็ยังสบายจัดได้ตัวไอ้ใบคลิกยูแล้วเสียแต่หมอแค่เบาเลยอ๋อเลยจ้าตัวตะเลยเลยตะเลยเลยต้องต้องสั่นสั่นปลาเลยปลาเลยฮะเล่นป่ะอ๋อได้ไงเนี่ยต้องชนะใจเนี่ยต้องประโยชน์สมัยชนะใจชนะใจนั่นเอาโยมเอาพี่เนี่ยไหนเนี่ยเล่นไหนกมเพย์ไหนเล่นไหนกมเพย์ซะเนี่ยเมียนทันเนี่ยเนี่ยอะไรอ่ะจองเย่กมเพย์เมียนทันเนี่ยมุกดูดมาเรียงเออเราร่วมคันได้มาเรียงไม่คันเอามุกดูดมาเรียงจ้าปุ๊บจ้าป้าเมื่อตาตากับปูเนี่ยวินิจฉัยเนี่ยวิเพียงไงเนี่ยก่อนวิเพียงเต้าเต้าชราน้อนมาเถอะไงเนาะเอาคนเดี๋ยวเลยการที่ยังมีนกับปูตาจะมีมือดวงแต่ก่อนมีแฟนกับชราก่อนมีอาลับปูคนไหนนะเต้าโอเคจากนั้นก่อนชนะสมบังคันกับปูตาจะมีมาไงนี่คือทัดไม่มือจ้องเตรียมสำหรับเตะรอบลึกๆไงนี่คือทัดไม่มือจ้อง
គឺថាស្មេងមួយចាប់រមៃអស់ហើយនាំយកណាជំរាបសួរបងប្អូនចាចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់ផងដែរថ្ងៃនេះសប្បាយចិត្តខ្លាំងមែនទែនតែរៀងឈឺកបន្តិចតើអីចាត្រៀមខ្លួនហើយនីសារួចរាល់ហើយរួចរាល់ហើយសូមជើញទៅកន្លែងនីសានៅក្នុងសប្តាហ៍នេះយើងមានអ្នកចម្រៀងលក្ខសម្លេងដែលមកពី25ខេត្តក្រុងរាជធានីរហូតដល់7រូបសូមស្វាគមន៍អ្នកចម្រៀងលក្ខសម្លេងទាំង7រូបឡើងមកកាន់វេទិកាហើយសូមអ្នកទាំង7បែរភាកបង្ហាញទស្សនវិជ្ជាសូមស្វាគមន៍អ្នកចម្រៀងអ្នកសម្លេងទាំង7រូបដូច្នេះនៅក្នុងពេលនេះសូមបង្ហាញសមត្ថភាពសម្រាប់បាយខេនរីទី1ឈ្មោះណាណាអាយុ27ឆ្នាំជាអ្នកជំនួញអូសមគីមែនសមគីមែនបាយកជនទី2ឈ្មោះសម្បូអាយុ24ឆ្នាំសម្បូជាប្រធានផ្នែកលក់គ្រឿងបន្លាស់ទូរស័ព្ទយេអេមអេមអេមបាយខេនរីទី3ឈ្មោះតៃអាយុ26ឆ្នាំជាវិធីការនីតាម event យេសិល្បៈពេញខ្លួនដំណងបាយកជនទី4ឈ្មោះរិនមានអាយុ30ឆ្នាំជាអ្នករួមរបាំប្រពៃណីពេញនេះហើយមកគ្រៀងហើយជនទី5ឈ្មោះវត្តអាយុ27ឆ្នាំជានិស្សិតឆ្នាំទី2ផ្នែកអសរសាស្ត្រខ្មែរអូយអូយអីបាយខេនរីទី6កញ្ញាលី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 អាយុ22ឆ្នាំជាអ្នករួម break dance អ្នកចុងក្រោយទី7ឈ្មោះថៃអាយុ26ឆ្នាំជាឱសថការនៃឱសថស្ថានឯកជនគេរួមទៅក8ខាងក្រោយនេះប៉ុន្តែសូមបញ្ជាក់ណាសូមកុំជឿនៅអ្វីដែលអ្នកបានឃើញឲ្យសោះអញ្ចឹងវិញ្ញាសាទី1គឺតម្រូវឲ្យសុវសាបាទនេះសុគនីសាធ្វើការសម្រេចចិត្តមើលទាំងអស់ក្នុងម្នាក់ម្នាក់ហ្នឹងតើតានរណាដែលច្រៀងមិនពីរោះជាងគេដោយយើងនឹងធ្វើការបង្ហាញនៅវីដេអូឃ្លីបម្ដងម្នាក់ម្ដងម្នាក់ត្រៀមហើយនៅរួចហើយដូច្នេះសម្រាប់បាយខនារីទី1សូមបង្ហាញvideo clip បាយខេនរីទី1ឈ្មោះណាណាអាយុ27ឆ្នាំជាអ្នកជំនួញនាងជាម្ចាស់ហាងកែសម្ផស្សពូកែវោហារសាច់ត្រឡុកត្រឡិនណូណាណូណាក៏ចង់ស្ទាបអង្អែលអង្អែលនាងអូកតសក់ត្រោលើកតសក់គេត្រោទេបាទកតអញ្ចឹងលេងអស់ហើយណាមិនមានអ្នកកតអញ្ចឹងនេះមើលណាណាមើលមាត់កតឈៀងឡើយមាត់កតឈៀងតអូខេកែវកាលើសលេងទេមើលតែមាត់សលេងចុងក្រោយបន្តិចទេបាទអូជឿតំណងជឿតំណងរួមរស់ស្ដាប់ស្ដាប់ស្ដាប់លោកតាមច្បាស់បាទអូខេអឺម៉ាក់ឲ្យមួយម៉ាត់ហ្នឹងខ្ញុំឲ្យមុនចោះអាណិតទូជាងខ្ញុំតាមខ្ញុំធ្លាប់រៀននៅសាលាកសិកម្មខ្ញុំដឹងអើកសិកម្មខ្ញុំជួយណាវាពិសាណាខ្ញុំឃើញបងអូនស្រីលេខរៀងទី1បានបង្ហាញនៅកាយវិការបាញ់ហ្នឹងគឺយើងឃើញថាជាលក្ខណៈមួយកក់សក់កៃហ្នឹងជាលក្ខណៈមួយបោកភ្នែកខ្ញុំនេះតែជាងគោលក្ខណៈបោកដែរសំឡេងនេះខ្ញុំថាជារៀងពីរោះតាមតាមរយៈវីដេអូខ្ញុំចិត្តថាសម្រាប់ហើយនៅសំឡេងនឹងបែកខណ្ឌរីខាងក្រៅកំពុងបញ្ចេញឆុកគេទួយផ្លួយនេះវាធ្វើឲ្យបេះដូងកំដាក់កម្មការរបស់យើងច្របាច់ចាយចាយមួយចាយទៅនេះចាយចាយតែទម្រួអារម្មណ៍អូយគួយគួយនិយាយបានតអរគេសួរតាព្រោះមិនព្រោះអីដូចអឡើយព្រោះមិនព្រោះខ្វេតែតែអ្វីដែលខ្ញុំសោកស្ដាយបំផុតរបៀបតក់សក់របស់អូនរបៀបផ្ទះខ្ញុំបែបនេះគឺគ្មានអ្នកណាចូលខ្ញុំគិតថាមិនពីរោះទេអូយវែងឆ្ងាយឆ្ងាយប្រាប់តែមួយម៉ាត់មកអូយបកកាយវិភាកមែនចំលេងលឺសូរចុងក្រោយមានអ៊ូអ៊ូហ្នឹងហើយបងបាក់ណាអ៊ូចាំអត់ហើយព្រោះអត់រញ៉េចឹងចឹងតែអ៊ូហើយវាមិនអាចទេចឹងមិនពីរោះឡើយតោះទៀតតោះទៀតបើតាមកំពង់កឲ្យវះមាត់ណាអូយនិយាយវះមាត់ចឹងមកខ្ញុំខ្ញុំទៅកាត់ឈាមព្រោះរួចហើយចាតាមវះមាត់ណាតាមវះអូខេមកតាមយយសុំជួយខ្ញុំទៅទួតស្គាល់តែសម្លេងបាទចាឥឡូវមិនជឿស្ដាប់មើល
ាំងរូបមើលទាំងរាងមើលទាំងដៃមើលទាំងជើងហើយតែគេឈរបញ្ចេញគេអានេះសម្លេងគេដល់ពេលអែននេះគឺចាញ់មកហ្មងចូលចូលមកសម្លេងប៉ុន្តែអាទឹកចុងក្រោយនេះគឺទឹកធ្លាក់ពីលើផ្ទះហើយអានឹងធ្លាក់មកទល់ប្អូនអត់ព្រោះព្រោះមិញអត់ហ្នឹងចឹងបានន័យថាខ្ញុំទទួលស្គាល់ថាព្រោះអត់មែនទេមកមិនព្រោះអត់កើតទាំងអស់អើយអាស្រោបាទព្រោះតាលីងមួយណាបាទតោះឡើងឡើងបាទសុំជើញតារាគិតយោយល់យ៉ាងម៉េចដែរសម្រាប់បៃខណ្ឌរីទី1បើតាមការវិភាគរបស់ខ្ញុំណាបំពង់ករៀងធំសាច់ដុំរៀងធំហើយដើមទ្រូងរបស់គេនេះក៏បើកទៀតនេះតែឥឡូវមិនព្រោះព្រោះព្រោះឡើយអូព្រោះអូពីរោះពីរោះណាចាព្រោះអូនសក់ដាញ់អូអរគុណបន្តទៅអ្នកចម្រៀងលាក់សម្លេងទី2សូមបង្ហាញវីដេអូឃ្លីបបាទសម្រាប់អ្នកចម្រៀងលាក់សម្លេងទី2ឈ្មោះសម្បូរអាយុ24ឆ្នាំជាប្រធានផ្នែកលក់គ្រឿងបន្លាស់ទូរស័ព្ទហើយក៏ជាអ្នកលក់និងជាជាងជួសជុលទូរស័ព្ទ Oppo ទំនើបទំនើបដែលមានប័ណ្ណពិសោធន៍ជាច្រើនឆ្នាំអូគាត់កាន់ទូរវិទ្យុដងបែបជាព្រោះមែនណាមើលរូបហ៎បាទណែតាកាន់ទូរវិទ្យុដងហ្នឹងវីដេអូអាចមកឬក៏ប៉ិតបាទតែមើលគាត់ដូចដងហ៎មើលមើលមាត់គាត់ជាងចូលអរនេះមើលដងដងដងអែមកស្ដាប់លេងស្ដាប់សលេងមកជាជាតិជាតិយើងមានជាតិបងករបស់គាត់ប្រហែលប៉ុណ្ណេះទុលលវិរបស់គាត់កាន់គឺគាត់មានកំណត់ហ្នឹងកម្លាំងបុកមកមកណាកម្លាំងបុកគាត់ណាបាទទុលលវិទុលលវិគេមូលទូសាប់មិនទៅឆ្កោតលេងទុលលវិហែងទៅឆ្ងាយឲ្យឆ្ងាយពីអានេះអាអាជាស្អីគេមូលយ៉ាងណាគេមូលគេចឹងទុលលវិរាប់វែងវែងណាទៅមានទុលលវិទេមានតែខ្ចៅទេទេគាត់កាន់ទុលលវិតែទុលលវិរបស់អង្គកាន់មិនទោះបីទូឆ្មើមែនបាទកម្លាំងរបស់អូនអូយអូយបំកោវិញគឺថាពីរោះចាឡាលេងលេងលេងតលេងចាខ្ញុំជឿថាគាត់អ្នកជួចចូលទូរស័ព្ទហ្នឹងគាត់ចេះច្រៀងបទច្រើនច្រៀងមានច្រើនខ្ញុំគិតថាគាត់អាចច្រៀងពីរោះចាអូយឲ្យគាត់ផ្លែអូខេក្រឹមកុំសេកខ្សែណាសេលីនចាបានថាអ្នកអ្នកដឹងថាជួចទូរស័ព្ទដឹងទូរស័ព្ទហ្នឹងចេះច្រើនអញ្ចឹងបាទហ្នឹងហើយក៏ប៉ុន្តែទូរស័ព្ទតែជួចចូលមានអីលើគេយកមកសខោទាំងអស់ហ្នឹងវាខោចេះបើគេយកមកជួសជុលអូគាត់ឆ្នាំហើយនេះយើងត្រូវពភាក់ហ្នឹងឯងបាទទៅរាំងគេហាក់ជាតៃអូយើងជាតៃលឿចុះអាពាកប៉ងសេប៉ងសេណាហ្នឹងឯងគេប្រាំងពូសេពូសេពូសេបានថាអាកាត់អូយចេះច្រើនហើយឥឡូវខ្ញុំសុំជួបមកសាប់អាចាពូក៏ថាមិញឲ្យពូសេចុះអត់ទាត់អត់ទាត់ត្រេះបាល់ហ៎ទៅអាចាគេប៉ងសេប៉ងសេអត់ទេអរេអត់ក៏លេងប៉ងសេអើយប៉ងសេលេងពីពាកអាយជន់ណែនឡើយចាននេះស្អីគេអានឹងយកមកយាយចាប់មិនមូលអាឡេអាឡេប្រូតាប្រូខ្ញុំឃើញថាការជួសជុលទូរស័ព្ទឲ្យស្ដាប់ច្រើននឹងគឺខ្ញុំអត់ខ្វល់ទេអើយលោកកាយចាននៅប៉ែតឈួតសោះមកចេះប៉ាសែទៅទៅតំណងបើតំណងគឺថាអញឡើងនិយាយការមែនតាមិនជាងពីរោះទេមិនរោះអត់រោះវិញយោវិញយោវិញយោមើលទៅចាមានវិញយោហើយមិនដឹងថាម៉េចទេបងវាពីមុនមកវាធ្វើការប៉ែតឈួតមកចេះប៉ាខ្ញុំនិយាយអត់ចានិយាយរួមទៅនិយាយឡើងចេញមកយោយដឹងថាខាងនេះធ្វើប៉ែតឈួតការគាត់ឈួតនឹងទៅមើលរប៉ែតណាតំនិយាយលេងអញអត់ដែរទៅមើលនៅប៉ែតហ្នឹងណាទៅទៅមើលនៅណាចុះអញចាំទៅមើលម៉ានដងម៉ានដងជួយប្រាប់ខ្ញុំថាអញមកមើលសារលើក្រោយនេះដាច់គេចាញ់មករៀងគេតែល្អខ្ញុំសុំស្អាយល្បល់គ្នាឈរក៏អែមត្រូវធ្វើអីក៏អែមទាស់តែមុខកាត់មកអាមួយហ្នឹងបន្តិចទេបើសិនជាមុខទៅផ្លាយទៀតណាគឺច្រៀងព្រោះហើយឥឡូវសួរថាព្រោះមិនព្រោះមិនព្រោះឥឡូវច្រៀងវិញមើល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 ច្រៀងមើលច្រៀងវិញច្រៀងព្រោះអត់នៅឲ្យស្ងៀមអាប៉ែតឈួតដល់ថ្ងៃខ្ញុំជឿជាក់ថាមកតើរួយដែរច្រៀងកើតតែមកអូខេទៅតាមព្រោះអូខេតោះជឿយងទៅតាមកាយវិការដែលកាន់ទូរស័ព្ទកាន់ក្បាលលោកខោសនៈស័ព្ទយកមកធ្វើច្រៀងនោះដូចចង់លេបមីក្រូបាត់អញ្ចឹងបាទអញ្ចឹងអាចថាគាត់ចង់ច្រៀងខ្លាំងណាស់មកពីខ្លួនឯងមិនចេះច្រៀងទេបានកាន់មីក្រូចង់ច្រៀងអញ្ចឹងច្រៀងមិនព្រោះទេស្មាសសាអត់ព្រោះទេអូខេអត់ព្រោះទាំងអស់អត់ព្រោះណាអត់ព្រោះទេអ៊ីសាយល់មិនដែរខ្ញុំមើលកំពង់កគាត់មើលការកាន់មីក្រូហ្វូនចាឃើញកំពង់កគាត់អាលាក់សំឡេងណា
បានន័យថាតិចតិចគាត់ចេះច្រៀងអូចាចឹងតែជើងព្រោះព្រោះមើលព្រោះព្រោះព្រោះអូខេព្រោះអោមកលាក់ថាព្រោះណាមិញអូច្រើនណាឥឡូវយើងបន្តទៀតបាទអ្នកចម្រៀងលាក់សម្លេងទី3សូមបង្ហាញវីដេអូបាទអ្នកចម្រៀងលាក់សម្លេងទី3ឈ្មោះតៃអាយុ26ឆ្នាំជាពិធីការនីតាម event ទំនេរចូលចិត្តហាត់ច្រៀងចម្រៀងនិងជាអ្នកនិពន្ធទំនុកច្រៀងផងដែរអូវ៉ាវបងហាត់យូរឆ្នាំនេះចូលហាត់យូរឆ្នាំនេះមាត់នេះមាត់ចង់ស៊ីក្បាលមីក្រូពិតការបោកគេណាការទេណាមុខអាចឹងចឹងស្ទីតយូរនេះម្ដុំនៅស្ទឹងមានជ័យហ៎ស្នោទៅបិទសៃអូអីអូចាអូចុះព្រួតព្រោះម៉ែកូនអើយកូនមិនដែរជួបមិនដែរប្រទះទេមុខស្អាតដូចមីងទៀតអូអើយលោកហើយលោកអើយមានឆ្លោះកណ្ដាលណាមានមានសេនកោះខ្យល់ហ៎ហើយតាំងពីរៀងតាំងពីរើឈរបច្ចេកណាមីងពីក្មុំបច្ចេកអញ្ចឹងហ៎ចាបច្ចេកអញ្ចឹងតែបានណាថ្ងៃហើយលោលយណាកូនអើយកូនច្រមុះក៏បានអីក៏បានមានជឿជាក់ថាកូនឯងគឺជ្រឹងល្អល្អអស់ទៅអូយល្អណាស់ល្អណាស់មនុស្សគាត់បើជ្រៀងវិញគាត់មកក្តៅចិត្តថាខ្លួនគាត់ជ្រៀងអត់ព្រោះម្ល៉េះហើយតែគាត់ក្តៅឃើញសពុតចាប់ដើមសោយឲ្យខ្យល់ចូលអូបញ្ជាក់ចឹងអត់ព្រោះមកជៀនបាទហូនេះសពុតចេញចឹងគាត់ថាចឹងមកពីគាត់ជ្រៀងអត់ព្រោះអូខេតតទៀតតទៀតបាទបាទក្រឹមទៀតធ្លាប់រៀននៅភូមិមិនរដ្ឋបាលទៀតអូពូហ៊ានបានសាលាពូការដែលបញ្ចេញរូបភាពតាមវីដេអូខ្លីបែបហ្មងហ្នឹងគឺសរបញ្ជាក់ថារឿងនេះក៏ផ្លូវនេះអូខ្ញុំសង្ឃឹមថាប្អូនស្រីនិងបេក្ខជនទី3ច្រៀងពីរោះតែមិញយើងមើលបើស្ទីតយោថតសម្លេងមែនណាគេមានអាអេប៉ុងនៅនេះមិញជាងកទប់ទឹកសុទ្ធជាងមិញការកត់សដែងគាត់រៀបចំណាតាមការសិក្សារបស់ខ្ញុំនៅក្នុងការឈប់បញ្ចេញរឿងបែបនេះកម្រមានមនុស្សណាមានណាអតចរិតហើយនឹងជង្គង់ហើយនឹងការកាន់មៃក្រូហ្វូនហើយនឹងស្នាមញញឹមដែលយើងមើលតាមរយៈវីដេអូដែលយើងឃើញហើយចាខ្ញុំបានគិតមើលឃើញថាគាត់ប្រកាសជាច្រៀងពីរោះយ៉ាយ៉ាហេអូឈ្លោះលីនអូខេលីនមកងាយលើមកត្រូវគ្នាវិញអញ្ចឹងហ៎បាទអូខេលីនយល់មិនដែរលីនអត់ទេខ្ញុំនៅខាងបងឈៀនខ្ញុំតាមខាងឈៀនខាងឈៀនបន្ទប់ទឹកអីណាចាបន្ទប់ទឹកខ្ញុំយល់ថាខ្ញុំយល់ថាគាត់គ្រាន់ភ័ន្តភ្នែកដែរចាគាត់ព្រោះណាអូខេតានេះគឺនេះសាមីយល់មិនដែរបាទសំជើញបើយើងគិតថាពិធីការនីក៏គាត់ស្ថិតក្នុងចំណោមសិល្បៈមួយដែរណូណូតែវិធីក៏មិនដែរចេះច្រៀងទេចេះតែនិយាយណែអញ្ចឹងនេះខ្ញុំថាមិនពីរោះបំផាន់ណាចាំមកជួយចាំណាហើយចាំខ្លួនឯងផងបងឯងនឹងណាច្រៀងមិនអាស៊ីឯងនឹងក៏ច្រៀងមិនព្រោះទេតែនិយាយព្រោះពូវិធីក៏និយាយព្រោះអូខេច្រៀងណាអូខេឥឡូវយើងតាមដានបន្តទៀតណាបាទបាទតើអ្នកចម្រៀងលាក់សម្លេងទី4គាត់ច្រៀងពីរោះឬមិនពីរោះសូមទស្សនាវីដេអូបាទនេះគឺជាអ្នកច្រៀងលាក់សម្លេងឈ្មោះរិនបាទទី4អាយុ30ឆ្នាំជាអ្នករាំរបាំប្រពៃណីទំនេរឆ្លៀតរត់ pass up ដើម្បីបង្កើនប្រាក់ចំណូលជីវភាពគ្រួសារនេះតាមរូបភាពណាគាត់រត់ pass up ប៉ុន្តែសូមមួយហាក់ដឹកអត់ដឹកណាមួយហាក់ដឹកអត់ដឹកទេបាទសុខចិត្តច្រៀងជីវប្រវត្តិឬក៏វីដេអូពិតឬក៏មិនពិតយើងអត់ដឹងឡើយទេបាទគាត់ហៅតែស្រឡាញ់គាត់ហៅតែស្រឡាញ់តារាចម្រៀងឃើញទេបាទអូអ្នកហូតផាសាមិនមែនបាទមែនណាមើលហូតមិនមែនគេអូយកដាក់អងនេះគេអូបានប៉ុណ្ណឹងគឺខ្ញុំថាពីរោះមិនបាច់ធ្វើបន្លំផ្នែកខ្ញុំឯងព្រោះហើយអូខ្ញុំគិតថាគាត់សម្លេងពីរោះខ្ញុំគិតខ្លួនខ្ញុំបាទខ្ញុំមើលកាយវិការគាត់ក្ហឹមមិញក្ហឹមបាទក្ហឹមមិញគេបើជាមិនព្រោះមិនគេដេញចេញពីថាថាមកទេដល់ដល់ដល់ខ្ញុំម្ដងខ្ញុំម្ដងខ្លាចខ្លាចទៅក្រុមដើមទៀតបាទគាត់ស្រែកមិញគឺគាត់ស្រែកបានខ្ពស់ខ្ញុំជឿថាគាត់ច្រៀងបានព្រោះអូហេគាត់ស្រែកដាក់ស្ងពួយមិញបាទក្រុមខ្ញុំអត់គិតថាម៉ាក់អឺនឹងខ្ពស់ទេបបតែការសម្លេងគឺថាកម្លាំងខ្ញុំមើលថាមនុស្សនេះកម្លាំងបាទកម្លាំងគាត់ថាមនុស្សកម្លាំងបាច់តែច្រៀងទេស្រែកតាស្រែកប្រមាត់ក៏លឺដែរខ្ញុំ
vay tầm lấy tháp ôn chiếc bán bì ruột bán chiếc riêng bác ơn bất chí chư chạy bà cha hai chùm nay chăm bình nhằm từ tôi qua tha riêng rơi ôn là ó không xí bè kì tức mốc là ó bán là quán là lý tru chẳng hát ấy bán mất chiếc riêng bà ruột khát ហ្នឹងកាត់កងមានរបាំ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 របា
ភាគមកស្ដាប់តាមសម្លេងមួយញាច់មិញហ្នឹងស្រែកមួយជ្រែកមិញហ្នឹងណានេះខ្ញុំយល់ថាគាត់ច្រៀងពីរស់យេអូខេណាអូខេឥឡូវយើងតាមដានជាបន្តទៀតឥឡូវយើងមាននៅអ្នកចម្រៀងលក្ខសម្លេងលេខ5សូមបង្ហាញវីដេអូអ្នកចម្រៀងលក្ខសម្លេងទី5ឈ្មោះវុតអាយុ27ឆ្នាំជានិស្សិតឆ្នាំទី2ផ្នែកអក្សរសាស្ត្រខ្មែរចូលចិត្តជិះម៉ូតូធំធំក្តីសម័យចង់ខ្លាយជាតារាលេងម៉ូតូប្រចាំព្រះរាជាណាចក្រកម្ពុជាអូហៀងនេះហៀងអ្នកជិះម៉ូតូមែនម៉ូតូក៏ឆ្លងម៉ូតូមែនតែមើលម៉ូតូរហូតតែដូចស្គមស្គមនឹងដូចខ្លាយម៉ូតូស្កាត់លើអ្នកជិះម៉ូតូធំធំមានគេរបៀបមមមមសំខាន់មានលុយតិចទេបងអាឡាឡាជាមួយមាត់គាត់បើកមាត់គាត់ជាងសំសំណាខ្លះមានលុយតិចជីកដល់ទេម៉ូតូនឹងអូភ្លេចគិតឥឡូវស្ដាប់ស្ដាប់តោះបាយបាយនៅសូពតដោយសលេងម៉ូតូបើបាទលេងខ្ញុំបាទអងបងចាំទៀតប្អូននេះខ្ញុំថាអ្នកជិះម៉ូតូខ្ញុំមើលមកផ្លេតគាត់ព្រៀបប្រែមិញដូចគាត់តែប៉ូលៀម៉ូតូទេអញ្ចឹងខ្ញុំជឿថាគាត់មិនមែនអ្នកចម្រៀងអញ្ចឹងគាត់ច្រៀងមិនពីរោះឡើយបាទអូសមហើយផោះខាងក្រៅគេធ្វើបានប៉ុណ្ណឹងហើយទៅរាប់មែនតើគេធ្វើបានប៉ុណ្ណាអ្នកខ្លះចេញសម្ដីណាសើវាមិនសំខាន់ទេម៉ូតូអត់មានលុយទិញអ្នកខ្លះមានលុយទិញម៉ូតូកំពុងនឹងសួរជិះដល់អត់ទេជិះអត់ដល់ទេជិះម៉ូតូធំសោះហ្មងមើលទៅចាហ្នឹងហើយតែជិះអីដល់ឡើងផត់ឡើងផត់ជិះអីដល់ឈប់ក៏ឈប់អត់កើតដែរវាផ្អៀងចេះទៅម៉ូតូកាន់ងាប់អញ្ចឹងគេជាបរិសង្ហាពិតពិតខ្ញុំទទួលស្គាល់ថាគេពិតជាជ្រៀងព្រោះអូខេតែសុំជើញហ្មងខ្ញុំសុំជើញថាទីតាំងឆ្លោយទេរៀននៅសាលាណាទៀតទៅមើលរៀនសាលាណាចូលដល់សាលាណាអ្វីដែលការកោះពិសោធន៍ខ្ញុំវារាប់ពាន់ឆ្នាំដែរខ្ញុំមើលទំនងថាការដែលប្អូនចេះប្អូនជ្រៀងណាក៏ប៉ុន្តែកំពុងកហើយនឹងកំពុងសម្លេងហ្នឹងបើសិនជាជ្រៀងគឺខ្ញុំចាត់ទុកថាប្អូនជ្រៀងព្រោះបើការមើលឃើញរបស់ខ្ញុំគឺម៉ូតូធំជាងអូនណាស់អូនមិនអាចទុកទំហំនឹងបានទេហើយកំពុងកបងនិយាយទៅដល់ប្រជាជាតិអត់ចេញកលាទេណាចាកាលណាយើងហាជឿអូកលាយើងវាមានឃើញវាកលាស់អញ្ចឹងខ្ញុំអូនបងគិតថាมันពីរោះទេអូខេតាលីនលីនលីនប្រពៅមិនបាច់បំភាន់ទេប្រពៅអើយគ្រាន់តែមើលប្រពៅជ្រៀងមិញអត់មានកម្លាំងពីក្នុងមកសោះអញ្ចឹងបានថាសម្រាប់ព្រោះมันព្រោះហ្មងมันព្រោះអូខេតោះឥឡូវនេះស្អាវិញស្ដាប់សលេងគាត់មើលទៅក៏ដូចធំរៀងខ្សោយដែរខ្ញុំស្ដាប់សលេងមើលទៅមកសន្ទុះមិញមកវ៉ាប់ទៅមិញណាវាអត់ច្រាវទៅសោះអញ្ចឹងខ្ញុំទីភាកថាมันពីរោះมันពីរោះពីរោះអូខេណាបាទឥឡូវលេខ5នៅនេះសកលនិសាសម្រាប់ចិត្តថាមិនព្រោះឥឡូវសូមតាមដានទស្សនាលេខ6អ្នកចម្រៀងលក្ខសម្លេងទី6ពីរោះឬមិនព្រោះសូមទស្សនាវីដេអូអ្នកចម្រៀងលក្ខសម្លេងទី6ឈ្មោះកញ្ញាលីលីអាយុ22ឆ្នាំជាអ្នករាំ break dance ជាអ្នករាំ break dance ពេលទំនេរនាងតែងតែទៅហាត់កីឡាយូហ្គាដើម្បីបង្កើនសមត្ថភាពរបស់នាងណាហាត់អូណាខាងគាត់ខោខ្មៅហ៎បាទខោប្រផេះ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 មិនស្លៀកខោខ្លីដែរទៅវាហាត់ដល់គាត់ហាត់តណោរបស់គាត់មែនលោកបងឡើមើលបាទហាត់តណោរគាត់ហាត់មែនតើដៃដល់ឬដៃមិនដល់ហ្នឹងអូចាំគេដល់អូចាប់បាត់ហើយបោបាត់ហើយនេះហូរមិនណាអូជៀងហើយជៀងហើយជៀងហើយបាទតណោរលើមាត់អីនេះបាទអូអូមិនដឹកធ្វើទេមិនធ្វើទេបាទខ្ញុំគិតថាក្មួយស្រីបាញ់មិញបើទៅហាត់មិញគាត់តែកាយវិការហាត់ទេណាកាយវិការហាត់របស់គាត់ហៅហាត់យូហ្គាមិញហ្នឹងគាត់ហាត់ទៅតាមការរៀបចំទេបាទដៃជើងកាយវិការខ្ញុំជាអ្នកកីឡាស្រាប់បាទណាចលនាដងខ្លួនបោះជើងមិញកន្ធែកជើងមិញពុតខ្លួនមិញពុតស្វៀនមិញខ្ញុំអ្នកកីឡាខ្ញុំដឹងអញ្ចឹង
គាត់បន្លំវិញហ្នឹងហើយបាទចឹងក្មួយច្រៀងអត់រູ້ហើយគាត់លឺសុខអោចុងក្រោយមិញមួយម៉ាត់មិញណាទូឆ្លាក់ធុឈុះទៅសោះយើងត្រូវគិតមើលថាគ្នាគ្រាន់តែហាត់ប្រាណប៉ុណ្ណឹងក៏ឃើញព្រោះដែរអូហាត់ប្រាណព្រោះឃើញឃើញឃើញពេតមើលទៅហាត់ប្រាណឃើញព្រោះអាចុះពេតឲ្យអញបងប្អូនគ្នាមើលទៅហើយមិនចង់និយាយដល់ប្រាំចាំទៀតតាមយោយហើយណងស្អីក៏តំណងដែរហើយគ្រាន់តែគ្នាឈរកាន់មីក្រូប៉ុណ្ណឹងក៏ស្ទីលហើយឃើញហើយឃើញចាញ់ស្ទីលមកឃើញចឹងហើយអើខ្ញុំជឿជាក់ថាអូនច្រៀងបានព្រោះអូវេនថ្ងៃម្ដងតាអូនតែជឿសាសសំជឿហើយសថាតាមអញរឿងការហាត់ប្រាណនេះគឺតាក់ទាញអារម្មណ៍នៅសំឡេងដែរដោយចំនួនខ្ញុំជាមួយលោកតាសុទ្ធសិមុតអូទៅឆ្កាយមែនទេអូយតែមានកាតេមានមានដឹងខ្លួនជាតាគាត់គាត់មួយទឹកទលាហប់ហប់ក៏ធ្វើអូលេចធំយ៉ាងមកទីបាទចឹងហើយបានសំឡេងគាត់គ្មានពីរអូនេះក្មួយស្រីតែតែគេហាត់អាអាយុកាបាទហ្នឹងហើយដើម្បីយកសម្ពាធអានេះស៊ូនេះឥឡូវបរោះឬមិនបរោះបាទមនុស្សស្រីអាចស្គៀមប៉ាត់ស្គៀមប៉ាត់ទៀតអត់តែលីតែមានស្គៀមប៉ាត់នេះនឹងបានហៅគេអ្នកពភាអូខ្ញុំថាក្មួយស្រីជ្រៀងពីរោះអូពីរោះបាទគេនិយាយថាតាមខ្ញុំគេនិយាយតាមទេក្នុងការហាត់យូហ្គាខ្ញុំក៏បានហាត់ដែរចាខ្ញុំហាត់របៀបចេះខ្ញុំហាត់ដែរមួយខ្វាច់តែចឹងហ្នឹងហើយការហាត់របៀបនេះគឺมันអាចយកកម្លាំងចេញមកបានទេព្រោះទឹកមុខអូនមិញគឺទាញមកមិញគឺថាអស់រលេងហ្មងណាដូចចេញមកអឺចឹងគឺខ្ញុំចង់ប្រាប់ថាគឺមិនពីរោះអូខេតាឥឡូវនេះសាវិញយកមិនដែរសម្រាប់អ្នកចម្រៀងលក្ខសម្លេងពាក់ស្លាកលេខ6ពីរោះឬមិនពីរោះខ្ញុំយល់ថានេះលីលីសូមបញ្ជាក់ទៀតណាបងប្អូនទូទៅលីលីបាទលូលូអូខេតាតោអូខេពីរោះពីរោះហើយវីដេអូចុងក្រោយសលេងគាត់លឺមកអឺមិញហ្នឹងដូចធំរៀងខ្សោយដូចធំរៀងខ្សោយឲ្យស្អកមកហ្មងបែរគាត់ហាត់ប្រានដូចថាហាត់ខ្លាំងពេកដល់មកទៅអស់កម្លាំងនេះខ្ញុំសូមវិភាគថាមិនពីរោះមិនពីរោះណាអូខេឥឡូវយកតាមដានលេខ7មួយទៀតណាសូមទស្សនាវីដេអូអ្នកចម្រៀងលក្ខសម្លេងលេខ7ឈ្មោះថៃអាយុ26ឆ្នាំជាអសតការនៅសុខស្ថានឯកជនបើកសុខស្ថានឯកជនលក់ថ្នាំពេទ្យខ្លួនឯងមានជំនាញក្នុងការផ្ដល់ថ្នាំដល់អ្នកជំងឺតាមវេជ្ជបញ្ជាបានយ៉ាងត្រឹមត្រូវបាទរឿងនេះពេទ្យត្រូវបាទថាអីគេអង្វែមញ៉េអ្នកផ្សំថ្នាំណីអាតែពេទ្យកម្រជាងព្រោះអត់ដែរមកមកJust អូ yeah បានហើយអូផ្នែកអាដុកទ័រនឹងខ្ញុំស្គាល់ច្បាស់អូព្រោះថាការសិក្សារបស់ខ្ញុំវាមានម្លាតច្រើនម្លាតម្លាតវិញគឺម្លាតម្លាតជំងឺម្លាតជំងឺអូភាសាបរាំងអ្នកមានជំងឺម្លាតចាំដឹងម្លាតអញ្ចឹងខ្ញុំឃើញរូបរាងបងអូនបំពង់កសេះរបស់បងអូនមិញនឹងគឺថាជាងពីនោះអូបាទរួចខ្ញុំបានសម្លឹងឃើញតាមរយៈកាយវិការវីដេអូមិញការកាន់ថ្នាំមិញចាខ្ញុំមិនដឹងថាពេទ្យអីច្បាស់ទេតែដែលខ្ញុំមើលច្បាស់ចំនៅពេលនេះគឺខ្ញុំគិតថាជ្រៀងពីរោះអូដែរអូខេចាប់ឈានបើតាមខ្ញុំសង្កេតឃើញរੂគាត់ផ្សំថ្នាំបាញ់មិញបាទគាត់ពាក់អាវពេទ្យប៉ុន្តែមុខខឹមឌីម៉ាវិញមកបាទចឹងខ្ញុំគិតថាគាត់ច្រៀងមិនពីរោះឡើយបាទអត់ព្រោះទៀតណាតោះលីនអូបងជៀនចិត្តដូចខ្ញុំចឹងខ្ញុំគ្រាន់តែមើលគាត់មិញគឺគាត់ច្រៀងអត់ព្រោះទេពីព្រោះខ្ញុំមើលគាត់ច្រៀងមិញដូចអត់មានព្រលឹងសិល្បៈក្នុងខ្លួនហ្នឹងគាត់ថាគេធ្វើគេប្រឡំទៀតណាចាគេប្រឡំហ្នឹងចឹងបានថាមែនតើលីនថាគេច្រៀងមិញអត់មានព្រលឹងសិល្បៈសោះព្រលឹងចាខ្ញុំគាត់ដូចគ្នាដែរខ្ញុំមិនជឿទេចាអ្នកទីអ្នកនេះដែលថាច្រៀងព្រោះហ្នឹងគួរតែទៅស្រោចទឹកចាញ់ទៅហ្នឹងហើយគាត់ទៅស្រោចទឹកចាញ់គឺល្អជាទីបំផុតអញ្ចឹងមិនយោយថាម៉េចមិនយោយចាខ្ញុំនេះអ្នកចេះចម្រៀងអាយ៉ៃជើងចាស់នេះបាទគាត់ឲ្យចាញ់ខ្វាច់មកខ្ញុំដឹងតែសុំទីមកសុំមកអាយ៉ៃមកម៉ាត់ទៅមកប្រាប់ទៅមកឃ្លីងខ្មែរសំដីអាតនសំដីតោះអានន់ពេញចិត្តណឹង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 អានេះ
អាប្រួតប្រកក្មេងបងក្មេងសំដីតុនស្រីតងអាណាំពេញចិត្តណាំងក្រឡេកមើលទៅបងក៏ចាស់អូនពេញចិត្តណាំងណាប្រងថ្លៃល្អអើយសែល្អល្អខ្លាំងណាំងលែងនិយាយបងល្អអត់នៅបីកែសាបីដូចឆ្កែកែស៊ីអើយស្រីឡោមខ្ញុំជឿជាក់ថាអត់ពីរួមអត់ព្រោះអូខេអត់ព្រោះនេះសាយកទៅវិញដែរសម្រាប់បេក្ខជនអ្នកជំនាញលក្ខសម្ដីទី7បាទមើលតើគាត់ជាងមានប្រឹងបន្តិចមកត្រូវហ្នឹងហើយអ្នកជាងគេប្រឹងណាគេប្រឹងកម្លាំងគេចេញមកមើលមកបុកពីពោះមកហ្មងតើគាត់មាត់អីធម្មតាផ្នែកធម្មតាមុខមាត់ធម្មតាហ្មងចាហាមាត់ដែរតែធំមាត់ធំអត់ប្រយោជន៍ណាចាបាទអត់ពីរោះអូខេឥឡូវនេះការបង្ហាញនៃវីដេអូរបស់អ្នកចម្រៀងលក្ខសម្លេងទាំង7រូបបានបញ្ចប់ហើយអញ្ចឹងសម្រាប់តារាកិត្តិយសថាតើសម្រេចចិត្តក្នុងចំណោមអ្នកទាំង7ម្នាក់ណាដែលគិតថាមិនពីរោះសូមជម្រុះម្នាក់ចេញអូខេសូមសម្រេចចិត្តលេខ5មកលេខ5លេខ5លេខ5ប្រឡងមកមកលេខទុកចិត្តគ្នាតែមិនពីរោះលេខលេខ5លេខ5លេខ5ខាងមុខលេខ5ចាអ្នកដែលមិនពីរោះលេខលេខលេខ5លេខ5ទៅលើលេខអ្នកដែលមិនពីរោះលេខសូមធ្វើការសម្រេចចិត្តអើលេខលេខ5 5អូខេបាទយើងសូមអញ្ជើញអ្នកចម្រៀងអ្នកសម្ដែងលេខ5មកកាន់វេទិកាខាងមុខប្រាប់ពីនេះអ្នកចម្រៀងលក្ខសម្លេងលេខ5យើងខ្ញុំចង់ស្ដាប់សម្លេងបងនីសាញ៉ៅខ្ញុំសង្ឃឹមជួបជួននំនួនជាគូសង្ឃឹមមិនយូរមេបាចូលស្ដីហេតុអ្វីក៏ស្រីបោះបងខ្ញុំចោលអាយបបអាយបអាយបអាយបព្រោះពុកកហើយនឹងមុខសម្លេងហ្នឹងបើសិនជាជ្រៀងខ្ញុំចាត់ទុកថាអូនជាព្រោះខ្ញុំស្ដាប់សម្លេងមើលទៅមកសន្ទុះមិញមកវ៉ាប់ទៅមិញណាគឺអត់ច្រើទៅសោះអញ្ចឹងខ្ញុំពិភាក្សាមិនពីព្រោះប្រាប់មើជំនាញខ្ញុំឯងអីពិតប្រកបអូនបាទខ្ញុំរងឯងជានិស្សិតនៅសាកលវិទ្យាល័យភូមិភ្នំពេញហើយខ្ញុំជាអ្នកនិពន្ធក្នុងក្រុមអ្នកនិពន្ធមួយអ្នកនិពន្ធអូអ្នកនិពន្ធហ្នឹងជ័យបែបប្រមោះដូច្នេះសូមជម្រាបជូនថាអ្នកចម្រៀងលក្ខសម្លេងលេខ5គឺជ្រៀងមិនពីរួមអរគុណច្រើនបាទអរគុណបាទអ្នកនិពន្ធបាទសូមជើញបាទនៅឡើយនេះវិញ្ញាសាទី1បានបញ្ចប់ហើយយើងឃើញអ្នកចម្រៀងដែលមានសម្ដីមិនពីរោះឈ្មោះវុតបានចាក់ទៅកម្មវិធីមួយហើយដូច្នេះកម្មវិធីនឹងបន្តទៀតជួបគ្នាតាមរយៈកម្មវិធី I can see you why Cambodia I can
MC Your Boy Cambodia.